កជនក្លាយទៅមើលទស្សនវិជ្ជានៅព្រឹកថ្ងៃនេះដែលត្រូវនៅថ្ងៃទី15ខែតុលាឆ្នាំ2022ហើយថ្ងៃនេះគឺជាខួបគម្រប់10ឆ្នាំនៃការយាងសោយព្រះទីវង្គតរបស់ព្រះករុណាព្រះបាទសម្តេចព្រះបរមរតនកោដ្ឋនៅថ្ងៃទី15ខែតុលាឆ្នាំ2022នេះគឺជាខួប10ព្រះវស្សាហើយនៃការយាងសោយព្រះទីវង្គតរបស់អតីតព្រះមហាវីរៈសត្វខ្មែរព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ្ឋជារៀងរាល់ឆ្នាំថ្ងៃនេះត្រូវបានរាជរដ្ឋាភិបាលកំណត់ជាថ្ងៃបុណ្យជាតិដែលត្រូវឈប់សម្រាកនិងជាថ្ងៃគោរពព្រះវិញ្ញាណក្ខន្ធព្រះអង្គនៅឯព្រះបរមរូបតម្កល់នៅសួនច្បារវិមានឯករាជ្យនៅក្នុងរាជធានីភ្នំពេញមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធគ្រប់ជាន់ថ្នាក់នៅព្រឹកថ្ងៃទី15ខែតុលានេះបានថ្វាយកម្រងផ្កាគោរពព្រះវិញ្ញាណក្ខន្ធនៃការយាងសោយទីវង្គតព្រះបរមរតនកោដ្ឋសម្តេចព្រះនរោត្តមសីហនុស្ថិតនៅមណ្ឌបសួនច្បារខាងកើតនៃវិមានឯករាជ្យអ្នកចូលរួមគោរពវិញ្ញាណក្ខន្ធបានបង្ហាញក្តីស្រណោះស្រណោកពន់ពេកក្រៃចំពោះការបាត់បង់អង្គព្រះមហាវីរក្សត្រដែលបានបន្សល់ទុកនូវស្នាព្រះហស្តដ៏ច្រើនសម្រាប់ប្រទេសកម្ពុជាដែលពលរដ្ឋខ្មែរចងចាំមិនភ្លេចជាពិសេសគុណឧបការៈថ្ងៃរំដោះប្រទេសកម្ពុជាវិអាណានិគមនិយមបារាំង9វិច្ឆិកា1953ថ្ងៃនេះជាថ្ងៃមួយដែលយើងទាំងអស់គ្នានេះត្រូវតែនឹកដល់គុណរបស់លោកដែលសុំឯករាជ្យពីបារាំងឲ្យយើងក្នុងនាមជាប្រជាពលរដ្ឋខ្មែរជាពិសេសក្នុងនាមជាយុវជនខ្មែរចំនួនក្រោយដែលប្រទេសយើងបានឯករាជ្យគឺយើងទទួលស្គាល់នៅស្នាព្រះហស្តរបស់ព្រះបរមរតនកោដ្ឋហើយអញ្ចឹងយើងនាំគ្នារំលឹកដល់ថ្ងៃដែលព្រះអង្គសោយទីវង្គតគឺជាការរំលឹកគឺជាការចងចាំហើយគឺជាការចូលរួមមរណទុក្ខដែលដ៏ធំធេងបំផុតនៃការបាត់បង់ព្រះអង្គដែលជាទីគោរពរបស់ប្រជារាស្ត្រខ្មែររបស់យើងហើយព្រះអង្គក៏ជាសហស្ថាបនិកនៃសន្តិភាពសម្រាប់កម្ពុជាផងដែរបើសិនជាគ្មានព្រះបរមរតនកោដ្ឋបើគ្មានសម្តេចតេជោហ៊ុនសែនបានជួបគ្នាដើម្បីនិយាយចរចាគ្នារកគន្លឹះសម្រាប់ការបញ្ចប់សង្គ្រាមស៊ីវិលនៅកម្ពុជាទេគឺថាថ្ងៃនេះក៏យើងនឹងមិនទទួលបានសន្តិភាពដែរហើយយុវជនរបស់យើងគួរតែរៀនសូត្រនៅអ្វីដែលជាការបន្សល់ទុកនៅស្នាដៃនេះហើយចូលរួមទាំងអស់គ្នានៅក្នុងការថែរក្សាការពារគំរូវីរភាពរបស់ព្រះអង្គផងដែរបាទព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាវីរៈក្សត្រព្រះវររាជបិតាឯករាជបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរទ្រង់ប្រសូតនៅថ្ងៃទី31ខែតុលាឆ្នាំ1922ស្ថិតនៅក្នុងរាជធានីភ្នំពេញទ្រង់យាងសោយទិវង្គតនៅថ្ងៃទី15ខែតុលាឆ្នាំ2012ស្ថិតនៅក្នុងទីក្រុងប៉េកាំងប្រទេសចិនដោយព្រះជរាពាធនៅក្នុងជន្មាយុ90ព្រះវស្សាចំពោះស្នាព្រះហស្តព្រះអង្គបន្សល់ទុកដល់កូនចៅចំនួនក្រោយមានជាច្រើនរួមមានការទៀមទាឯករាជ្យពីអាណានិគមបារាំងជូនជាតិមាតុភូមិទៀមទាប្រាសាទព្រះវិហារពីប្រទេសថៃបង្កើតសមិទ្ធផលជាច្រើននៅក្នុងសម័យសង្គមរាស្ត្រនិយមសាងសង់វិមានឯករាជ្យភ្នំពេញបង្កើតមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតនិងកសាងពហុកីឡដ្ឋានអូឡាំពិកជាដើម។